បាទ admin សូមគោរពនិងជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនយើងដែលបាទជួយចិត្តតាមដានในការឲ្យតម្រុយឆ្នោតយួននៅលើ Channel របស់ admin បាទបងប្អូនយើងជាទីគោរពបាទតម្រុយកាលពីម្សិលមិញយើងចូលចំទៀតហើយបាទយើងចូលចំទៀតហើយបាទចូលចំនៅភពនៅ28បងប្អូនយើងបាទចូលនៅពោះ C បាទហើយនឹងហើយបាទយើងចូលបាននៅក្នុងអូទៀតបាទហើយយើងចូលនឹងលេខនៅក្នុងមួយណាបាទទៅផ្ទៀងផ្ទាត់ជាមួយនឹង admin ទាំងអស់គ្នាបាទហើយកុំឲ្យ admin គេតែនិយាយបាទយើងទៅមើលជាក់ស្ដែងជាមួយនឹង admin តែម្ដងតែយើងចូលលេខណាខ្លះបាទបាទជាងគេថាតម្រុយម្សិលមិញ admin ឲ្យ93បាទ28 15និង75ហើយលេខអូស admin ឲ្យអូស9ហើយនិងអូសលេខខ្ទង់20បាទលេខធំ admin ឲ្យ987និងបាទ215ណាបងយើងបាទហើយតោះបាទយើងទៅព្រៀបទៅលទ្ធផលនៅម៉ោង4ជាមួយនឹង admin បាទហើយទៅចេញនឹងលេខត្រង់ណាខ្លះបាទចឹងម្សិលមិញបែស្រាប់ពោ A បាទចេញថា3 2លេខបាទ3លេខចេញ467បាទហើយស្រាប់ពោហូបាទ2លេខចេញ9គាត់3លេខ199បាទហើយស្រាប់ពោ B បាទពោ B 2លេខ24បាទ3លេខ586បាទស្រាប់ពោ C ពោ C បាទ2លេខបាទ86បាទអឺ3លេខបាទ245បាទចឹងសម្រាប់ពោ D បងប្អូនយើងបាទ2លេខបាទ26បាទ3លេខបាទ458បងប្អូនយើងបាទហើយលេខដែលយើងបានចូលបងប្អូនយើងបាទយើងចូលបានអូសបាទនៅពហោបានមកគ្រាប់បាទកៅគាត់ហើយ24បាទ24ពោ B បាទហើយនឹងពោ D បងប្អូនយើងបាទចូល BD បាទ24 26យើងចូលអូសនៅក្នុង20បាទយើងចូលបានប៉ុណ្ណឹងសារៈបង4បាទអញ្ចឹងតោះបាទយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង6ម្ដងបាទទៅចូលនឹងចេញនឹងលេខណាបាទបងប្អូនយើងបាទម្សិលមិញបាទសារៈបង4អឺម៉ោង6ជាស្រ័យសារៈបង6បាទសារៈពោ A ពីរលេខបាទ30គាត់បាទ86បាទ05បាទ77បាទ3លេខចេញ146បាទអឺ228និង405បាទហើយពោ B បាទ2លេខចេញ38បាទ3លេខ228បាទសារៈពោ C បាទ2លេខ28 3លេខបាទ382បាទសារៈពោ D បាទ2លេខបាទ38បាទ3លេខអឺ822បងប្អូនយើងបាទហើយលេខដែលយើងបានចូលបាទ28បាទសារៈពោ C តែម្ដងបងប្អូនយើងបាទពោ C តែម្ដងបាទអត់កិច្ចតាណារួចទេបាទម៉ោង4កិច្ចម៉ោង4មក24 26បងប្អូនយើងបាទតែបាទម៉ោង6គឺមកត្រង់តែម្ដងសម្រាប់28បាទចាមានឲ្យបាទ75មក77បងប្អូនយើងបាទស្ដាយមែនទែនតែម្ដងហើយបាទស្ដាយបាទហើយ86បាទ86មក2វេនបាទអើយដល់កបាទមក2វេនម្ដងមកទាំងម៉ោង4មកទាំងម៉ោង6ស្រាប់បាទ81ស្ដាយបងបងប្អូនយើងស្ដាយបាទហើយបាទសារៈតម្រុយការពីម្សិលមិញគឺយើងបានចូលប៉ុណ្្នឹងទេបងប្អូនយើងបាទហើយសង្ឃឹមថាបងប្អូនយើងបានយកទៅធ្វើការផ្សងសំណាងក៏យើងបានចូលទាំងអស់គ្នាផងដែរសារៈតម្រុយការពីម្សិលមិញបាទចឹងបាទសម្រាប់បងប្អូនយើងដែលមកថ្មីថ្មីបងប្អូនកុំភ្លេចបាទជួយចុចជាវក៏ដូចជាបើកនៅសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងបងប្អូនយើងបាទដើម្បីងាយស្រួលតាមដាននៃការឲ្យតម្រុយបាទលេខល្អប្រចាំថ្ងៃក៏ដូចជាបងប្អូនយើងចូលចិត្តបាទតាមដានបាទនៅការផ្សាយផ្ទាល់នៅលទ្ធផលឆ្នោតយួនបងប្អូនយើងបាទកុំភ្លេចបាទចូលទៅមើលនៅ Channel មួយទៀតបាទដែលមានឈ្មោះថាតម្រាឆ្នោតណាបងប្អូនយើងបាទបងប្អូនយើង search ទៅបាទ search ថាតម្រាបាទដល់នេះតម្រាក៏បងប្អូនយើងដក clear បាទបងប្អូនយើងដក clear ដូចដាក់ឆ្នោតទៅនឹងចេញបាទ channel ថ្មីរបស់ admin មួយទៀតបងប្អូនយើងបាទហើយសម្រាប់ channel នេះ admin បាទឲ្យតម្រុយធម្មតាបងប្អូនយើងមិនបានធ្វើការផ្សាយផ្ទាល់ទេបាទចឹងបាទសម្រាប់បងប្អូនយើងដែលតាមដាននៅក្នុង page ក៏ដូចគ្នាបាទបងប្អូនយើងកុំភ្លេចជួយ follow ក៏ដូចជាបាទបាទ share ម្នាក់មួយម្នាក់មួយបាទដើម្បីយកហេងហើយ comment 168ដើម្បីទទួលបាននូវលាភជ័យទាំងអស់គ្នាបាទយើងនឹងបានចូលជារៀងរាល់ថ្ងៃបងប្អូនយើងបាទចឹងតើបងកុំឲ្យបងប្អូនយើងបាទនៅចាំយូរ admin ក៏បាទរៀបចំរួចរាល់ហើយសម្រាប់តម្រុយថ្ងៃថ្មីបាទរួចរាល់ហើយបងប្អូនយើងបាទចឹងបាទកុំឲ្យបងប្អូនយើងចាំយូរបាទតោះបាទ admin ក៏សូមដាក់តម្រុយតែម្ដងបាទហើយសម្រាប់ពីលេខថ្ងៃនេះផងដែរ admin ស្រឡាញ់ខ្សែបងប្អូនយើងបាទ admin ឲ្យ47ណាបាទ47អឺ69បងប្អូនយើងបាទ69អឺ35បាទនិងគ្រាប់ទាំងក្រោយ admin ឲ្យ10គ្រាប់បាទ admin ឲ្យ17បាទ17បាទឆ្នាំអូន17ហ្នឹងបាទ ចឹងសារ៉ាពីលេខរបស់ admin បងប្អូនយើងកុំភ្លេចលេខឡើងមកលេខចុះមកលេខបើបងប្អូនយើងមិនបានយកទៅធ្វើការអូសខ្ទង់ហើយសម្រាប់លេខអូសរបស់ admin admin ឲ្យអូសនៅខ្ទង់ខ្សែបាទបាទហើយគ្រប់ទៀត admin ឲ្យអូសនៅខ្ទង់6បងប្អូនយើងបាទអូសនៅខ្ទង់6តែម្ដងបាទយើងអាចលេងបានទាំងប៉ុស្តិ៍ A B C D តែម្ដងសម្រាប់បាទលេខអូសរបស់ admin បាទបាទចឹងសម្រាប់លេខធំបាទលេខធំ admin ឲ្យបងប្អូនយើងបាទ495បាទហើយយើងកុំភ្លេចលេងគុណណាបងប្អូនយើងបាទកុំភ្លេចគុណឲ្យសោះបងប្អូនយើងបាទហើយលោកេញចេញត្រឡប់មកស្ដាយក្រោយបាទស្ដាយក្រោយក៏ហួសពេលដែរបាទលទ្ធផលយើងចេញរួចរាល់ហើយបាទចាំមកគ្រាប់ទៀត admin ឲ្យ6 13បងប្អូនយើងបាទ6 13បាទចុះសម្រាប់ថ្ងៃថ្មីនេះផងដែរ admin ក៏មានតម្រុយថ្មីបាទលេខល្អប៉ុណ្្នឹងទេដើម្បីយកមកចែកជូនទៅដល់ពុកម៉ែយើងបាទយកទៅធ្វើការផ្សងសំណាងប្រចាំថ្ងៃបងប្អូនយើងស្រឡាញ់នឹងបច្ចិតនឹងលេខមួយណាបាទយើងដាក់នឹងលេខមួយនឹងទៅបាទហើយបងប្អូនយើងអូសខ្ទង់ក៏អូសទៅបាទហើយលេខយើងអូបាទលេខអូធម្មតាសម្រាប់ពីរលេខគឺយើងលេងទៅបាទយើងស្រឡាញ់លេខមួយណាគឺយើងដាក់លេខមួយនឹងទៅបាទហើយសងសំណាងកុំបាទសងច្រើនពេកបងប្អូនយើងបាទលេខតម្រុយមិនចេះតែចូលបានជារៀងរាល់ថ្ងៃទេបងប្អូនយើងបាទមិនមែនជាលទ្ធផលទេបាទអញ្ចឹងបាទលេខមួយណាដែលយើងស្រឡាញ់ទៅយើងលេងមុំមុំទៅបងប្អូនយើងបាទដាក់ទៅបាទតាមថវិកាបាទកុំអាងថាមានច្រើនបាទដាក់ច្រើនអត់ទេបងប្អូនយើងបាទ admin ឲ្យបងប្អូនយើងលេងតិចតិចទៅបាទលេងបាទកំដរអារម្មណ៍បងប្អូនយើងបាទមិនបានយកមានយកបានតាណាទេបងប្អូនយើងបាទនឹងហើយបងយើងបាទមកតុបមកទាល់មកតុបមកទាល់រាល់ថ្ងៃក៏បានដែរបងប្អូនយើងបាទនឹងហើយបងប្អូនយើងជាទីគោរពបាទហើយសម្រាប់បងប្អូនយើងដែលមកថ្មីថ្មី admin សំណពរហើយសំណពរទៀតបាទកុំភ្លេចជួយចុចជាវក៏ដូចជាបើនៅសញ្ញាកណ្ដឹងម្នាក់មួយហើយបងប្អូនយើងដែលតាមដាននៅក្នុង page របស់ admin កុំភ្លេចជួយបាទ follow ក៏ដូចជា share ម្នាក់មួយម្នាក់មួយបងប្អូនយើងបាទដើម្បីឲ្យបាទក៏ដូចជាការផ្ដល់នៅកម្លាំងចិត្តដល់ admin ណាបងប្អូនយើងទាំងអស់គ្នាហើយកុំភ្លេចអីសោះបាទ comment 168បាទទទួលយកលៀបជ័យទាំងអស់គ្នាបងប្អូនយើងបាទយើងនឹងបានចូលជារៀងរាល់ថ្ងៃផងដែរបាទចុះ admin ក៏សូមលំអរកាយគោរពលាបងប្អូនយើងតែប៉ុណ្ណេះបាទមុននឹងជម្រាបលា admin ក៏សូមគោរពជូនពរពុកម៉ែបងប្អូនយើងសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់គ្រងប្រសាទៅណាមកណាក៏សូមឲ្យជួបតែសុខសប្បាយបាទសុខសុវត្ថិភាពទាំងអស់គ្នាបាទចែកមិនក៏សូមគោរពលាបាទជួបគ្នាក្នុងការជជូននៅតម្រុយនៅថ្ងៃស្អែកទៀតណាបងប្អូនយើងបាទកុំភ្លេចមកទស្សនាទាំងអស់គ្នាទៀតបាទមិនក៏សូមអរគុណបាទសូមសំណាងល្អ